الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على المبعوث رحمة للعالمين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أمون رب إيمان تنغح جتي كروب ربعان شكور ថ្លែងអំណរគុណចំពោះអល់ឡោះ Subhanahu wa ta'ala ដែលអល់ឡោះ Subhanahu wa ta'ala បានបង្កើតយើងមកទាំងអស់គ្នាអល់ឡោះ Subhanahu wa ta'ala បានបង្កើតយើងមកហើយដល់មានអវយវៈគ្រប់គ្រាន់ដែលធ្វើឲ្យយើងល្អប្រសើរជាងមកលោកដតីក្នុងចំណោមអវយវៈដែលអល់ឡោះ Subhanahu wa ta'ala បានបង្កើតឲ្យយើងនោះមានអន្តរជាអន្តាតគឺជាអវយវៈដ៏តូចមួយដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបង្កើតឲ្យយើងហើយអាចឲ្យយើងនិយាយចេញជាសម្ដីចេញជាសំឡេងធ្វើឲ្យយើងអាចប្រស្រ័យតាក់ទងគ្នាអាចយោគយល់គ្នាអាចនិយាយយល់អំពីសម្ដីគ្នាទៅវិញទៅមកហើយយើងមើលឃើញថាអវយវៈដ៏តូចមួយនេះមានសារៈសំខាន់ជាទីបំផុតនៅក្នុងជីវិតរបស់យើងទាំងអស់គ្នាជាពិសេសក្នុងនាមយើងជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលកាន់សាសនាអ៊ីស្លាមវាមានផលប្រយោជន៍យ៉ាងច្រើនសម្រាប់យើងទាំងអស់គ្នាហើយទន្ទឹមនឹងផលប្រយោជន៍ដ៏ច្រើននោះវាក៏មានគ្រោះថ្នាក់ផងដែរវាក៏មានគ្រោះថ្នាក់យ៉ាងច្រើនសម្រាប់ម្ចាស់របស់វាផងដែរសម្រាប់ខ្លួនរបស់មនុស្សម្នាក់ម្នាក់អល់ឡោះ Subhanahu wa ta'ala បានមានបន្ទូលថា ما يلفظ من قول إلا لديه رقيب عتيد មានន័យថាគ្មានពាក្យសម្ដីណាមួយដែលចេញមកលើកលែងតែត្រូវបានគេតាមដាននិងត្រូវបានគេកត់បញ្ជីត្រូវបានគេរកទាំងអស់ចឹងគ្មានពាក្យសម្ដីណាមួយដែលចេញពីមាត់របស់យើងលើកលែងតែត្រូវបានគេកត់ត្រាដើម្បីអីដើម្បីជម្រះបញ្ជីនៅក្នុងថ្ងៃគៀម៉ាត់ដើម្បីជម្រះបញ្ជីនៅក្នុងថ្ងៃគៀម៉ាត់អញ្ចឹងនៅក្នុងទុនយ៉ានេះគឺជាពេលដែលយើងត្រូវសាងនៅអំពើល្អនិងពាក្យសម្ដីដែលល្អហើយយើងនឹងទទួលការតបស្នងនៅថ្ងៃគៀម៉ាត់ទន្ទឹមនឹងនោះដែរប្រសិនបើនៅក្នុងរយៈនេះយើងសាងអំពើអាក្រក់ហើយពាក្យសម្ដីដែលចេញពីអំណាចយើងទៅនោះគឺជាពាក្យសម្ដីដែលអាក្រក់ពាក្យសម្ដីដែលមិនល្អយើងនឹងត្រូវទទួលទោសចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានៅថ្ងៃគៀម៉ាត់ដូចគ្នាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលនៅក្នុងអាយ៉ាត់មួយទៀតថាសានិកទូបូម៉ាកោលូមានន័យថាយើងនឹងកត់ត្រានៅអវ័យដែលពួកគេនិយាយទាំងអស់នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវតកូលូនប៊ីអ្វ្វាហ៊ីគុំម៉ាឡៃសាលាគុំប៊ីហ៊ីអ៊ិលវតហ្សាប៊ូនហូហៃយីណាន់វ៉ហូវ៉ាអ៊ិនដាល់ឡោហ៊ីអ៊ូធីមមានន័យថាពួកអ្នកបាននិយាយនឹងមាត់របស់ពួកអ្នកនៅអវ័យដែលពួកអ្នកគ្មានចំណេះដឹងតតែសោះ
បានន័យថាយើងអត់ដឹងថាយើងនិយាយវ៉ាតះសាប៊ូណូហៃយីណានហើយពួកអ្នកគិតថាការនិយាយនេះគឺជារឿងងាយស្រួលគឺជារឿងទូស្រាលជារឿងតូចតាចវ៉ាហ្វាអ៊ីនដាឡោះយ៉ាឌីមវានៅចំពោះក្នុងខណៈដែលវានៅចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាឡាគឺជារឿងដែលធំគឺជារឿងដែលធំដូច្នេះពាក្យសម្ដីដែលចេញពីមាត់របស់យើងទៅនោះមិនមែនជារឿងលេងសើចនោះទេមិនមែនជារឿងលេងសើចនោះទេគឺយើងនឹងត្រូវទទួលខុសត្រូវចំពោះមុខអល់ឡោះស៊ុបហានាហូវ៉ាតាឡានៅថ្ងៃគីយ៉ាម៉ាត់ហើយដូច្នេះហើយបានជានាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានណែនាំចំពោះសាសនិកអ៊ីស្លាមទាំងអស់ថាប្រសិនបើគ្មានពាក្យសម្ដីដែលល្អទេគឺត្រូវនៅឲ្យស្ងៀមជិះក៏ណែនាំឲ្យយើងនៅឲ្យស្ងៀមប្រសិនបើយើងគ្មានពាក្យសម្ដីណាដែលល្អសម្រាប់ខ្លួនយើងទេនោះនៅពេលយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនកានយូមីនូប៊ីលឡាហ៍វ៉ាល់យ៉ូមិលអាខិរហ្វលយ៉ាកុលខៃរ៉ាន់អូលីយ៉ស្មុតមានន័យថានោះណាហើយដែលមានជំនឿចំពោះអល់ឡោះនឹងថ្ងៃអាខិរ៉ាត់ឲ្យគេនិយាយនៅពាក្យសម្ដីដែលល្អនិយាយតែបកាល្អបើមិនអញ្ចឹងទេត្រូវនៅឲ្យស្ងៀមបានន័យថាប្រសិនបើយើងគ្មានពាក្យណាដែលល្អទេនៅស្ងៀមនោះវាជាការប្រសើរបំផុតសម្រាប់យើងដូចគ្នាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាឡាខៃរ៉ហ្វីកាធីរិនមិននាជវ៉ាហ៊ុមអ៊ីឡាមិនអាមារ៉ប៊ីសដកាតិនអូម៉ារូហ្វិនأو إصلاح بين الناس ومن يفعل ذلك ابتغاء مرضات الله فسوف نؤتيه أجرا عظيما من أي ثان من أي دل أ สําหรับពួកគេនោះទេក្នុងចំណោមពាក្យសម្ដីដែលពួកគេជជែកគ្នាពាក្យសម្ដីដែលពួកគេនិយាយទៅគ្នាទៅវិញទៅមកនោះគ្មានអ្វីដែលអទេក្នុងចំណោមពាក្យសម្ដីដែលពាក្យច្រើនរបស់ពួកគេនោះលើកលែងតែអ្នកដែលបានប្រើគ្នាឬក៏បានណែនាំគ្នាឲ្យធ្វើបះឡាសតកោឲ្យធ្វើការបរិច្ចាគទានឬក៏ណែនាំគ្នាឲ្យធ្វើអំពើល្អឬក៏ផ្សះផ្សាគ្នារវាងចំនួនដែលកើតឡើងរវាងមនុស្សនឹងមនុស្សបានកើតឡើងរវាងគ្នានឹងគ្នាហើយអ្នកណាដែលបានធ្វើបែបនោះដើម្បីចង់បានការរីវងចង់បានការឯកភាពចង់បានការពេញចិត្តរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយើងនឹងឲ្យផលបុណ្យរបស់គេយ៉ាងច្រើនយើងនឹងតបស្នងផលបុណ្យរបស់គេយើងនឹងតបស្នងផលបុណ្យឲ្យគេយ៉ាងច្រើននៅថ្ងៃកិយ៉ាម៉ាត់មានបរិមាណនេះមកជួបនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយបាននិយាយថាឌុលឡានីអាឡាអាម៉លិនយុដខលុនីលជាន់ណាអរ៉ាស៊ូលឡោះសូមជួយបង្ហាញខ្ញុំទៅលើកិច្ចការមួយដែលអាចឲ្យខ្ញុំបានចូលឋានសួគ៌បានជុំនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រាប់ទៅគាត់វិញថាបានប្រាប់ទៅបរិះនោះវិញថាអំសិកហាដាវ៉ាឆារ៉ាអ៊ីឡានីសានីចូលឯងការពីឯងទប់ស្កាត់នៅអាមួយនេះទប់ស្កាត់មួយនេះបានន័យថាឲ្យថែរក្សាអំដាតរបស់យើងថែរក្សាអំដាតឲ្យបានល្អនោះយើងនឹងអាចចូលឋានសួគ៌បានហើយជាមធម្មតាបរិះនោះមិនតន់អស់ចិត្តបានន័យថាគ្រាន់តែទប់គ្រាន់តែការពីអំដាតប៉ុណ្ណឹងអាចចូលឋានសួគ៌បានដែរជាងគាត់
នៅតែនិយាយសុំសួរដដែលដដែលថារស់អាកិច្ចការដែលឲ្យចូលឋានសួគ៌អញ្ចឹងនប៊ីយើងសល្លឡោះអាឡៃវ៉ាសាឡាំបានបន្តថាកាគូឡាត់កាអ៊ុំមូកាហាយ៉ាកុបប៊ុននាសអាឡាម៉ាណាខីរីហ៊ីមហ្វិនណាតអ៊ីឡាហសាអ៊ីដអលស៊ីណាទីហ៊ីមអញ្ចឹងនប៊ីយើងសល្លឡោះអាឡៃវ៉ាសាឡាំបានមានប្រសាទថាស្លាប់ចោលម្ដាយរបស់ឯងហើយបានថានេះគឺជាពាក្យសម្ដីដែលគេនិយមប្រើនៅក្នុងភាសាអារ៉ាប់សម្រាប់និយាយដាស់តឿនឬក៏និយាយទៅប្រាប់បុរសម្នាក់ដើម្បីឲ្យគេប្រុងប្រយ័ត្ននឹងការស្ដាប់គឺនិយាយថាឯងស្លាប់ចោលម្ដាយរបស់ឯងហើយតើមនុស្សមិនធ្លាក់ក្នុងនរកឬក៏ត្រូវបានគេបោះចូលទៅក្នុងនរកនៅលើមុខរបស់ពួកគេមិនមែនដោយសារតែលទ្ធផលនៃអំណាចរបស់គេទេឬអញ្ចឹងបានន័យថាមនុស្សភាគច្រើនត្រូវបានគេបោះចូលទៅក្នុងឋាននរកដោយសារអីដោយសារតែលទ្ធផលនៃអំណាចរបស់គេដោយសារតែលទ្ធផលនៃអំណាចរបស់គេនៅវិយសឡឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានមានប្រសាសន៍ផងដែរនៅក្នុងរយៈអាយ៉ាមួយផ្សេងទៀតក្នុងសេចក្តីរាយការណ៍មួយផ្សេងទៀតអ៊ីនរ៉ាជូឡាអ៊ីឡាយតាកលាមូបិលកាលីម៉ាទីម៉ាយតបៃយ៉ានូហ្វីហាយ៉ាហ្សិលលូប៊ីហាហ្វិនណារអាប់អាឌូមិនម៉ាបៃណាលម៉ាស្រីគីវ៉ាល់ម៉ាហ្គ្រីបមានន័យថាពិតប្រាកដណាស់បុរសម្នាក់នឹងនិយាយនៅពាក្យសម្ដីមួយដែលគាត់មិនបានពិចារណាដែលគាត់មិនបានដឹងច្បាស់ថាល្អឬក៏មិនល្អអញ្ចឹងធ្វើឲ្យគេធ្លាក់ចូលទៅក្នុងនរកដោយសារតែពាក្យសម្ដីនោះឆ្ងាយជាងអវ័យដែលចន្លោះរវាងខាងកើតនិងខាងលិចទៅទៀតឆ្ងាយជាងចន្លោះរវាងខាងកើតនិងខាងលិចទៅទៀតនេះបញ្ជាក់ពីគ្រោះថ្នាក់នៃអន្តរគ្រោះថ្នាក់នៃអន្តរបងប្អូនទាំងអស់អន្តរគឺជាអ្នកបកប្រែពីអវ័យដែលមាននៅក្នុងចិត្តគឺជាអ្នកបង្ហាញពីអវ័យដែលមាននៅក្នុងចិត្តជាងអន្តរមានតួនាទីឆ្លោះបញ្ចាំងពីអវ័យដែលមាននៅក្នុងចិត្តពីអវ័យដែលមាននៅក្នុងចិត្តអញ្ចឹងប្រសិនបើចិត្តយើងគិតល្អចិត្តយើងល្អចិត្តយើងត្រូវបានទទួលការចងអល់បង្ហាញអំពីគម្ពីរកូរ៉ាននិងសុណាស់របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចិត្តរបស់យើងផ្សារភ្ជាប់ទៅនឹងគម្ពីរកូរ៉ានផ្សារភ្ជាប់ទៅនឹងសុណាស់របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើឲ្យអន្តាក់របស់យើងនេះក៏ល្អអន្តាក់របស់យើងផ្សារភ្ជាប់ទៅនឹងគម្ពីរអាកូរ៉ានដូចគ្នាដែរផ្ទុយទៅវិញប្រសិនបើអន្តាក់របស់ចិត្តរបស់យើងមិនល្អចិត្តរបស់យើងគិតតែរឿងមិនល្អអញ្ចឹងអន្តាក់របស់យើងនេះក៏នឹងបញ្ចេញឡើងនៅពាក្យដែលមិនល្អដូចគ្នាហើយដូច្នេះយើងត្រូវការពីចិត្តរបស់យើងហើយនឹងត្រូវការពីអន្តាក់របស់យើងណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាឡាយស្តាគីមូអ៊ីម៉ានូអាប់ឌិនហັດតាយស្តាគីមកលប៊ូហូវ៉ាឡាយស្តាគីមកលប៊ូហូហັດតាយស្តាគីមលីសានូមានន័យថាអ៊ីម៉ានរបស់ខ្ញុំបំរើម្នាក់នឹងមិនត្រឹមត្រូវនឹងមិនល្អប្រសើរទេលុះត្រាតែចិត្តរបស់វាបានល្អប្រសើរអញ្ចឹងចិត្ត
ឺជាមូលដ្ឋានគ្រឹះនៃអ៊ីម៉ានអញ្ចឹងអ៊ីម៉ានរបស់បុគ្គលម្នាក់នឹងមិនទាន់ត្រឹមត្រូវមិនទាន់ពេញលក្ខណៈមិនទាន់បានល្អប្រសើរទេលុះត្រាតែចិត្តរបស់វានេះល្អចិត្តរបស់វានេះត្រឹមត្រូវចិត្តរបស់វានេះមានភាពស្អាតស្អំហើយចិត្តនោះមិនត្រឹមត្រូវទេមិនមានភាពល្អប្រសើរទេលុះត្រាតែអណ្ដាតវានេះត្រឹមត្រូវហ្នឹងចិត្តមិនល្អទេលុះត្រាតែអណ្ដាតល្អអញ្ចឹងអណ្ដាតជាវាបង្ហាញពីអ្វីដែលមាននៅក្នុងចិត្តអញ្ចឹងយើងត្រូវព្យាយាមថែរក្សាវាទាំងពីរនោះព្យាយាមថែរក្សាវាទាំងពីរនោះនៅក្នុងរិវាយ៉ាត់នៅក្នុងសេចក្តីរាយការណ៍ហាឌីសមួយទៀតនៅពីយើងសល្លឡោះអាឡៃហ៊ីវសាឡាំបានមានប្រសាសន៍ថាអ៊ីដាអស្បាហាអ៊ីប្នូអាដាមហ្វាអ៊ីនណលអអ្ដោអគុលឡហូគុលឡហាតូកាហ្វីរុលលីសានហ្វាតាគូលអ៊ីតាកិលឡាហាហ្វីណាហ្វាអ៊ីនណាម៉ាណាហ្នូប៊ីកាفإن استقمت استقمنا وإن وجدت وجدنا من ايتها كون ចៅ ادم ខ្លាយពេលចូលនៅពេលដល់ពេលព្រឹកឡើងកូនចៅ ادم នៅពេលដែលចូលទៅក្នុងពេលព្រឹកពិតប្រកបណាស់អវយវៈទាំងអស់តែងតែបន្តបង្អាប់ឬក៏ព្រមានឬក៏រិះគន់ទៅលើអណ្ដាតតែតែណែនាំទៅលើអណ្ដាតអវយវៈទាំងអស់និយាយថាចូលឯងខ្លាចអល់ឡោះចូលឯងខ្លាចអល់ឡោះជាមួយយើងចូលឯងខ្លាចអល់ឡោះក្នុងបបហេតុរបស់យើងពិតប្រាកដណាស់ប្រសិនយើងនេះតាមឯងយើងនេះតាមឯងប្រសិនបើឯងល្អប្រសិនបើឯងត្រឹមត្រូវយើងនឹងក៏ល្អយើងក៏ត្រឹមត្រូវដូចគ្នាប៉ុន្តែប្រសិនបើឯងមិនត្រឹមត្រូវទេប្រសិនបើឯងវិលវេពិតប្រកបណាស់យើងនេះក៏វិលវេដូចគ្នាដែរអញ្ចឹងអវយវៈទាំងអស់នឹងធ្វើតាមអណ្ដាតអវយវៈទាំងអស់នឹងធ្វើតាមអណ្ដាតអណ្ដាតគឺជាមេដឹកនាំគឺជាចង្កូតប្រសិនបើអណ្ដាតមិនល្អអវយវៈទាំងអស់នឹងទៅរោគធ្លាក់ចូលផ្លូវដែលមិនល្អដូចគ្នាហើយប្រសិនបើអណ្ដាតល្អអវយវៈទាំងអស់ក៏ធ្លាក់ចូលក្នុងផ្លូវក៏ស្ថិតនៅលើផ្លូវដែលល្អសិនលើផ្លូវដែរដែលល្អបងប្អូនទាំងអស់តើតោនឹងគ្រោះថ្នាក់នៃអំបានមានច្រើននៅក្នុងសាសនាឥស្លាមយើងមានពាក្យសម្ដីឬក៏ពាក្យពេចន៍យ៉ាងច្រើនដែលនាំឲ្យគ្រោះថ្នាក់ដល់ម្ចាស់អណ្ដាតនាំឲ្យគ្រោះថ្នាក់ដល់មនុស្សដល់ខ្លួនមនុស្សដែលជាម្ចាស់ដែលជាម្ចាស់អណ្ដាតអញ្ចឹងយើងសូមលើកយកប្រការមួយចំនួនឲ្យសង្ខេបក៏ប៉ុន្តែមិនមែនបានន័យថាមានតែប៉ុណ្្នឹងទេគឺមានច្រើនតទៅទៀតក៏ប៉ុន្តែយើងលើកយកខ្លះខ្លះយើងលើកយករបស់របស់ដែលសំខាន់កិច្ចការដែលសំខាន់ដែលមនុស្សភាគច្រើនតែងតែជួបប្រទះអញ្ចឹងគ្រោះថ្នាក់ប្រការទី1ដែលនាំឲ្យគ្រោះថ្នាក់ដែលជាគ្រោះថ្នាក់ដោយសារអំដាតគឺជីរិកគឺប្រការជីរិកនាំឲ្យបុគ្គលคล้ายទៅជាអ្នកដែលចេញអំពីសាសនាអ៊ីស្លាមคล้ายទៅជាអ្នកដែលចេញអំពីសាសនាអ៊ីស្លាម
វានោះមានដូចជាអីគេដូចជាការសុំដូអើអំពីអ្នកផ្សេងពីអល់ឡោះការសុំដូអើអំពីអ្នកផ្សេងក្រៅអំពីអល់ឡោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាអាន់នាលម៉ាសាជីដាលីឡាហ្វាឡាតដូម៉ាអល់ឡោះអាហាដាមានន័យថាពិតប្រាកដណាស់មស្ជីដទាំងអស់កន្លែងដែលគេសុជូតគោរពទៅចំពោះអល់ឡោះទាំងអស់គឺជាកម្មសិទ្ធិរបស់អល់ឡោះហេតុដូចនេះចូលពួកអ្នកកំសុំដូអើកំសុំដូអើជាមួយនឹងអល់ឡោះនៅណាម្នាក់ឲ្យសោះបានន័យថាកុំឲ្យសុំដូអើអ្នកផ្សេងណាម្នាក់ជាមួយនឹងអល់ឡោះណាអញ្ចឹងអ្នកខ្លះគាត់សុំដូអើពីអល់ឡោះផងគាត់សុំដូអើពីអ្នកផ្សេងផងគាត់សុំដូអើពីអ្នកផ្សេងផងអ្នកខ្លះក៏សុំដូអើពីណាប៊ីអ្នកខ្លះក៏សុំដូអើពីអ្នកណាផ្សេងក្រៅពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយអ្នកខ្លះទៀតអត់ដើរសុំអល់ឡោះទេសុំតែអ្នកផ្សេងសុំតែម្ដងនោះតោះរបស់គេគឺរឹតតែធ្ងន់ទៅទៀតតោះរបស់គេរឹតតែធ្ងន់ទៅទៀតក្នុងចំណោមប្រកាសជីរិកដែលតេតោនឹងអណ្ដានេះដែរគឺការសោតការរៀននៅមុនអាគមដែលយើងហៅថាសិហិរយើងហៅថាសិហិរការសោតនៅមុនអាគមដើម្បីធ្វើអំពើធ្មប់ដាក់អ្នកដតីដើម្បីធ្វើអំពើធ្មប់ដាក់អ្នកដតីនោះគឺជាប្រការដែលជីរិកនាំឲ្យអ្នកដែលធ្វើនៅប្រការនេះចេញអំពីសាសនាអ៊ីស្លាមចេញអំពីសាសនាអ៊ីស្លាមហើយនៅក្នុងថ្ងៃគីយ៉ាម៉ាត់នៅក្នុងថ្ងៃបរលោកគេនឹងស្ថិតក្នុងនរកាស្ថិតនៅក្នុងនរកជាអមតៈប្រសិនបើគេមិនបានតវ៉ាត់មិនបានលះបង់ប្រការទាំងនោះមុននឹងគេស្លាប់លាចាកលោកនេះទៅទេតើតើនឹងប្រការសិហិតនេះមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលលោកបានរៀបរាប់អំពី7ប្រការដែលជាប្រការវិនិច្ឆ័យអ៊ីស្តានីប៊ូសាប់អល់មូបីកតចូលពួកអ្នកប្រុងប្រយ័ត្នជៀសវាងពី7ប្រការដែលនាំឲ្យវិនិច្ឆ័យអញ្ចឹងនៅក្នុងនោះនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានរាប់ស៊ីហៀតមួយនៅក្នុងចំណោម7ប្រការនោះប្រការមួយទៀតដែលជាគ្រោះថ្នាក់កើតឡើងដោយសារអណ្ដាតគឺការនិយាយបង្កាច់បង្ខូចការនិយាយប្រឌិតការនិយាយនៅរឿងមិនពិតបង្ខូចអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបង្ខូចអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដូចជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមានបានមានបន្ទូលបញ្ជាក់នៅក្នុងគម្ពីរអកុរអានទេហើយគាត់ថាអល់ឡោះថាអញ្ចឹងឬមួយអាយាត់កុរអាននិយាយរឿងផ្សេងហើយគាត់យកអាយាត់កុរអានហ្នឹងហើយគាត់មកបញ្យល់ប្រាប់គេមកបកប្រាស់គេថាអល់ឡោះនិយាយថាអញ្ចឹងតែនេះគឺជាការបង្កាច់បង្ខូចអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអ្នកខ្លះគាត់សូត្រអាយាត់កុរអានហើយគាត់បកប្រែអាយាត់កុរអានគាត់បញ្យល់នៃអាយាត់កុរអានទៅតាមចំណង់ចំណូលចិត្តរបស់គាត់មិនមែនបកស្រាយអាយាត់កុរអានតាមអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាចង់បានតាមអ្វីដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបកស្រាយឬក៏តាមសាហាបាត់និងអ៊ុលាម៉ាចំនួនដើមបានបកស្រាយនោះទេគឺគាត់បកស្រាយអាយាត់កុរអានតាមអ្វីដែលគាត់ចង់បានដើម្បីគ្រប់គ្រងទៅលើទង្វើរបស់គាត់ដែលគាត់កំពុងតែធ្វើជាងគាត់បកស្រាយតាមទំនើងចិត្តរបស់គាត់បកស្រាយតាមចំណង់ចំណូលចិត្តរបស់គាត់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាកុលអិនណាម៉ាហរម៉ារ៉ាប់ប៊ីយ៉ាល់ហ្វាហិឆាម៉ាដ្ហរ៉ាមិនណាវ៉ាម៉ាបតាន់វ៉ាល់អ៊ីស្មវ៉ាល់បាហ្យាប៊ីហ្គៃរ៉ិលហាក់
وأن تشركوا بالله ما لم ينزل به سلطانا وأن تقولوا على الله ما لا تعلمون នៅក្នុងអាយ៉ាតនេះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានរៀបរាប់អំពីប្រការដែលជាឌូសាធំដែលរៀបរាប់ចាប់ឡើងឡើងពីប្រការដែលឌូសាមាននៅក្នុងមានឌូសាតកតោនៅអវយវៈខាងក្រៅនឹងបាបកម្មទូទៅនឹងការបំពានលើគ្នាដែលខុសនឹងច្បាប់ហើយនឹងប្រការជារិទ្ធបន្តមកទៀតប្រការឌូសាធំជាងប្រការទាំងអស់នោះគឺការនិយាយបង្កាច់បង្ខូចចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាការនិយាយដោយគ្មានចំណេះដឹងតកតងនឹងអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតកតងនឹងច្បាប់របស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតកតងនឹងបន្ទូលរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាហើយដូច្នេះយើងមិនអាចនិយាយអ្វីផ្ដេសផ្ដាស់បានទេពីព្រោះអ្វីដែលយើងនិយាយទៅនោះយើងនឹងទទួលខុសត្រូវចំពោះមុខអល់ឡោះស៊ូបហានាតាជាពិសេសតកតងនឹងច្បាប់របស់អល់ឡោះជាពិសេសតកតងច្បាប់របស់អល់ឡោះតកតងនឹងបន្ទូលរបស់អល់ឡោះទោះរបស់វាគឺរឹតតែធ្ងន់ធ្ងរទៅទៀតស្ថិតនៅក្នុងចំណោមការនិយាយបង្កាច់បង្ខូចនេះដែរគឺការនិយាយបង្កាច់បង្ខូចណាប៊ីយើងសុលឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានន័យថាណាប៊ីយើងមិនបាននិយាយផងយើងចាត់ប្រកាន់ថាគាត់បាននិយាយជាពិសេសគឺតកតងនឹងហាឌីសដែលមិនត្រឹមត្រូវដែលគេដែលអ៊ុលាម៉ាបានឲ្យឈ្មោះថាហាឌីសម៉ូឌូឬក៏ហាឌីសមកឌូហាឌីសដែលគេប្រឌិតឡើងហាឌីសដែលគេប្រឌិតឡើងអញ្ចឹងយើងមិនអាចពំងំនៅហាឌីសទាំងនេះដើម្បីមកប្រាប់អ្នកដទៃបានទេឬក៏និយាយនៅពីហាឌីសដែលគេប្រឌិតឡើងនេះដើម្បីបោកប្រាស់ទៅអ្នកដទៃដើម្បីទៅបោកប្រាស់ទៅអ្នកដទៃស្ថិតក្នុងចំណងនេះដែរគឺអ្នកដែលបន្តចែកចាយអ្នកដែលចែកចាយបន្តនៅពាក្យសម្ដីដែលមិនពិតពាក្យសម្ដីហាឌីសដែលមិនពិតហើយដូចគ្នាដែរការចែកចាយបន្តនៅពាក្យសម្ដីដែលយើងមិនដឹងច្បាស់ថាមានប្រភពច្បាស់លាស់ថាតើហាឌីសនឹងត្រឹមត្រូវឬក៏មិនត្រឹមត្រូវចេះតែពីបន្តចែកចាយចេះតែពីចែកចាយដល់បានមិនបានពិនិត្យច្បាស់លាស់ណាប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនកដបអាឡៃយ៉ាមូតអាន់មីដាន់ហ្វាលយតាបោវ៉ាមកអាដាវូមីណាន់ណាតមានន័យថានោះណាហើយដែលបាននិយាយកុហកមកលើយើងដោយចេតនាចូលគេស្វែងរកកន្លែងរបស់គេនៅក្នុងនរកហើយទៅបានន័យថាកន្លែងរបស់អ្នកដែលនិយាយកុហកចំពោះណាប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំគឺនរកគឺកន្លែងនរកគឺកន្លែងនរកបងប្អូនទាំងអស់តកតងនឹងកំហុសឆ្គងឬក៏បាបកម្មដែលកើតឡើងដោយសារអណ្ដាតនេះដែរនោះគឺការនិយាយមើលងាយការនិយាយប្រមាថការនិយាយបន្តោសបង្អាក់លេងសើចជាមួយនឹងអល់ឡោះរ៉ស៊ូបហានាហ៊ូវ៉ាតាអាឡាជាមួយនឹងរ៉ស៊ូលុល្លោះសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំហើយនឹងជាមួយនឹងសាសនាអ៊ីស្លាមទាំងមូលតែម្ដងដូចជាអ្នកខ្លះគាត់និយាយក្នុងន័យលេងសើចក្នុងន័យទីទៀនក្នុងន័យមើលងាយតកតងនឹងអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតកតងនឹងរ៉ស៊ូលុល្លោះសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំតកតងនឹងសាសនាតកតងនឹងសាសនាដូចជានៅពេលខ្លះគេនិយាយនៅបន្ទូលរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡា
គាត់បែរជានិយាយមើលងាយលេងសើចស្អីបន្តិចក៏អល់ឡោះមានបន្ទូស្អីបន្តិចក៏អាយ៉ាតកូរ៉ានស្អីបន្តិចក៏ដាលីលស្អីបន្តិចក៏ផោះតាងជាងនេះគឺជាការមើលងាយចំពោះអល់ឡោះសុវណ្ណហ៊ូវតាឡាជាការមើលងាយចំពោះអាយ៉ាតនៃគម្ពីរអាកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡានៅពេលដែលគេនិយាយអំពីហាឌីសនៅពេលដែលគេរំលឹកអំពីហាឌីសរបស់នាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់ហាក់ដូចជាមើលងាយហាក់ដូចជាមិនពេញចិត្តទៅនឹងការនិយាយរបស់គេដូចជាគាត់ប្រាពាក្យដែលមិនសមរម្យថាស្អីតិចអានអីតិចនិយាយអំពីហាឌីសអានអីតិចនិយាយអំពីកូរ៉ានស្អីក៏ហាឌីសស្អីក៏កូរ៉ានដែរពួកនេះនេះគឺជាការនិយាយតទៅនឹងការមើលងាយហើយតើតើនឹងមើងងាយនឹងសាសនាអ៊ីស្លាមដែរដូចជាសាសនាអ៊ីស្លាមបានដាក់ច្បាប់ផ្សេងផ្សេងដូចជាបួសដូចជាហ្សាកាត់អ្នកខ្លះគាត់បែរជានិយាយមើងងាយថាអល់ឡោះបង្កើតមកដើម្បីឲ្យយើងរស់នៅសុបាយរីករាយហូបចុកអីទៅចេះនាំគ្នាទៅអត់អាហារធ្វើបាបខ្លួនមហិតមហិតអីចឹងទៅអ្នកខ្លះចេញហ្សាកាត់គាត់និយាយថាអញខំរោចំណោះឲ្យអញទៅយកលុយទៅឲ្យគេអញ្ចឹងនេះគឺជាការនិយាយក្នុងន័យមើលងាយចំពោះសាសនាអ៊ីស្លាមអល់ឡោះស៊ុបហានាហ៊ូវតាឡាបានមានបន្ទូលថាកុលអប៊ីលឡាហ៍វ៉អាយាទីហ៍វ៉រ៉ស៊ូលីគុនតុមតស្តាហ្ស៊ីអ៊ូនឡាតាតាឌីរូកតកហ្វរតុមបាដាអ៊ីម៉ានីគុំមានន័យថាអមហាម៉ាចូលនិយាយប្រាប់ពួកគេទៅថាតើជាមួយនឹងអល់ឡោះជាមួយនឹងអាយាត់របស់ទ្រង់ជាមួយនឹងរសូររបស់ទ្រង់តើពួកអ្នកនិយាយប្រមាថឬនិយាយមើលងាយមើលថោកឬតើនិយាយខ្មាស់តេះដៀលឬពិតប្រាកដណាស់មិនបាច់និយាយរោគលេះទៀតទេពួកអ្នកបានខ្លាយទៅជាអ្នកកាហ្វីរបន្ទាប់ពីអ៊ីម៉ានហើយបានន័យថាអល់ឡោះស្មោះតាឡាបដិសេធអ៊ីម៉ានពីពួកគេហើយបានបញ្ជាក់ថាពួកគេខ្លាយទៅជាកាហ្វីរដូច្នេះយើងនិយាយអ្វីមួយមួយយើងត្រូវប្រុងប្រយ័ត្នជាពិសេសតកតងនឹងអល់ឡោះតកតងនឹងរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតកតងនឹងច្បាប់នៃសាសនាអ៊ីស្លាមតកតងនឹងច្បាប់នៃសាសនាអ៊ីស្លាមតកតងនឹងសម្ដីឬក៏ពាក្យពេចន៍ដែលជាប្រការគ្រោះថ្នាក់ដោយសារអំដានតែនោះគឺប្រការដែលពាក្យសម្ដីណាដែលពាក់ព័ន្ធនឹងជីវិតតូចពាក្យសម្ដីទាំងឡាយណាដែលតាក់ទងដែលពាក់ព័ន្ធនឹងជីវិតតូចដូចជាការស្បត់ជាមួយនឹងអ្នកផ្សេងអំពីអល់ឡោះការស្បត់ជាមួយនឹងអ្នកផ្សេងអំពីអល់ឡោះនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនហាឡាហ្វាបិហ្គៃរីឡាហ៊ីហ្វកតអាស្រ៉ាប់នោះណាហើយដែលបានស្បត់ជាមួយនឹងអ្នកផ្សេងអំពីអល់ឡោះបានពិតប្រាកដណាស់បានធ្វើជីវិតហើយអញ្ចឹងតាក់ទងនឹងការជីវិតនេះអូឡាម៉ាគេច្រើនក៏ថាជ្រិតតូចក៏ថាជាជ្រិតតូចប្រសិនបើយើងស្បត់ដោយយើងលើកតម្កើងអ្នកដែលយើងស្បត់ជាមួយនោះផ្សេងអំពីអល់ឡោះនោះខ្ពស់ជាងអល់ឡោះឬក៏ធំជាងអល់ឡោះឬក៏ខ្លាំងជាងអល់ឡោះពិតប្រាកដណាស់វាអាចคล้ายទៅជាប្រការជ្រិតធំវាអាចคล้ายទៅជាប្រការជ្រិតធំតើតើនឹងពាក្យសម្ដីដែលជាជ្រិតតូចដែរនោះដូចអ្នកខ្លះក៏និយាយថាភ្លៀងដោយសារតែផ្កាយមួយនេះភ្លៀងដោយសារតែផ្កាយមួយនោះអ្នកខ្លះគាត់ចំណាំលើផ្កាយគាត់ថាមានផ្កាយមួយនេះដឹងថាមានភ្លៀងហ្នឹងអញ្ចឹងគាត់ថាផ្កាយភ្លៀងដោយសារតែផ្កាយមួយហ្នឹងភ្លៀងដោយសារតែផ្ក
កាយមួយហ្នឹងអញ្ចឹងអាចវាអាចខ្លាយវាខ្លាយទៅជាជ្រៃតូចហើយវាអាចខ្លាយទៅជាជ្រៃធំនៅពេលដែលគាត់គិតថាផ្កាយមួយហ្នឹងវាមានអិទ្ធិពលធ្វើឲ្យភ្លៀងធ្លាក់មានអិទ្ធិពលធ្វើឲ្យភ្លៀងធ្លាក់ទៅទៅនឹងការប្រកាសជ្រៃតូចដែលកើតឡើងដោយសារពាក្យសម្ដីដែរនោះអ្នកខ្លះក៏និយាយថាកុំតែបានឆ្កែព្រោះទេកុំអីហ្នឹងចោលចូលលួចអស់កុំតែបានឆ្កែទេកុំអីចោលចូលលួចអស់នេះគឺជាប្រការជ្រៃតូចដែរហើយអ្នកខ្លះក៏ថាកុំតែបានគាត់ម្នាក់នេះជួយទេកុំអីហ្នឹងងាប់បាក់កុំអីហ្នឹងមានគ្រោះធំហើយនោះក៏ជាប្រការជ្រៃតូចដែរនោះក៏ជាប្រការជ្រៃតូចដែរបងប្អូនទាំងអស់តើតោងនឹងប្រការជ្រិតតើតោងនឹងប្រការគ្រោះថ្នាក់ដែលកើតឡើងដោយសារអំដាតែនោះគឺការនិយាយចោតប្រកាន់ទៅអ្នកដតីដោយគ្មានផ្លោះតាមជាពិសេសគឺដូចជាការចោតប្រកាន់ទៅលើស្ត្រីដែលស្អាតស្អំស្ត្រីដែលបរិសុទ្ធហើយចោតថាគាត់ប្រព្រឹត្តស៊ីណាដោយគ្មានផ្លោះតាមចោតថាគាត់ប្រព្រឹត្តស៊ីណាដោយគ្មានផ្លោះតាមជាច្បាប់អ៊ីស្លាមអ្នកដែលធ្វើបែបនេះនឹងត្រូវទទួលទោសចំពោះមុខច្បាប់ទៅនឹងត្រូវទទួលទោសចំពោះមុខច្បាប់នៅវិញ្ញាណសម្ឡងរបស់អាយុសាស្ត្របានមានប្រសាសន៍នៅក្នុង7ប្រការដែលនាំឲ្យគ្រោះថ្នាក់7ប្រការដែលនាំឲ្យគ្រោះថ្នាក់ដែលនាំឲ្យវិនាសនោះគឺនៅវិញ្ញាណសម្ឡងសាស្ត្របានរំលឹកនៅក្នុងនោះគឺកុហ្វុលមុះសនាទិលមុមីណាទិលហ្វហ្វីឡាតគឺការចោតប្រកាន់ស្ត្រីដែលមានអ៊ីម៉ានដែលស្អាតស្អំដែលបរិសុទ្ធដែលអត់ដឹងខ្លួនថាគាត់ប្រព្រឹត្តនៅប្រការស៊ីណាថាគាត់ប្រព្រឹត្តនៅប្រការស៊ីណាប្រសិនបើគាត់មិនមានផុសតាមបញ្ជាក់មិនមានសាក្សីបញ្ជាក់ចំនួន4នាក់ទេគាត់នឹងត្រូវទទួលទោសគាត់មិនត្រូវទទួលទោសតើតោងនឹងគ្រោះថ្នាក់នៃអណ្ដាតដែរគ្រោះថ្នាក់នៃពាក្យសម្ដីដែលគ្រោះថ្នាក់ដែលសាអណ្ដាតដែរនោះគឺការធ្វើសាក្សីនៅលើរឿងមិនពិតការប្រឌិតរឿងមិនពិតណាការហើយធ្វើសាក្សីបានថារោផោះតាងផ្សេងផ្សេងដើម្បីបញ្ជាក់នៅអ្វីដែលមិនពិតនោះថាវាពិតឃើញទេណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាអាឡាអ៊ុណាប់ប៊ីអ៊ុគុមប៊ីអក្បារិលកាបាអ៊ីរគុលណាបាឡាយ៉ារ៉ាស៊ូលឡោះកាលអលអ៊ីស្រ៉ាកូប៊ីលឡាហ៍វ៉ាអ៊កូកុលវ៉ាលីដៃនវ៉ាកានមុតតាគីអានហ្វជលសាហ្វកាលអាឡាវ៉ាកូលុズូរវ៉ាសាហាដាតាズូរមានន័យថាតើខ្ញុំមិនប្រាប់ពួកអ្នកទេឬនៅប្រការដែលទូសាធំបំផុតមកសាហាបាត់ក៏បានឆ្លើយថាពិតប្រកបហើយយ៉ារ៉ាស៊ូលឡោះប្រាប់មកយើងចង់ដឹងអញ្ចឹងរ៉ាស៊ូលឡោះសល្លឡោះអៃសាំក៏បានមានប្រសាសន៍ថាគឺការធ្វើជ្រិតជាមួយនឹងអល់ឡោះសុបានហូតាឡាការធ្វើដ្រាស់កាឬគឺការអកតញ្ញូចំពោះឪពុកម្ដាយការធ្វើអាក្រក់ចំពោះឪពុកម្ដាយការមិនធ្វើអំពើកតញ្ញូចំពោះឪពុកម្ដាយពេលនោះពេលដែលលោកមានប្រសាសន៍ហ្នឹងលោកនៅកំពុងតែតម្រេតខ្លួននៅពេលបន្ទាប់មកលោកក៏បានអង្គុយឡើងហើយគាត់បាននិយាយថាហើយនឹងពាក្យសម្ដីដែលមិនពិតហើយនឹងការធ្វើសាក្សីលើពាក្យសម្ដីដែលមិនពិតការធ្វើសាក្សីលើពាក្យសម្ដីដែលមិនពិតដូច្នេះការធ្វើសាក្សីនៅលើពាក្យសម្ដីដែលមិនពិតគឺជាប្រការមួយដែលទូសាធំដែលមានបាបកម្មធំណាស់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងនៅក្នុងសាសនាអ៊ីស្លាមរបស់យើងដូចឧទាហរណ៍ដូចជានៅខ្លះតកតូននឹងរឿងក្តីឧទាហរណ៍តកតូននឹងរឿងក្តីរឿងអ្វីមួយរឿងទ្រព្យសម្បត្តិឬក៏រឿងដីធ្លីអញ្ចឹងមិនមែនជារបស់គាត់ទេមិនមែនជាកម្មសិទ្ធិរបស់គាត់ទេប៉ុន្តែគ
ាត់បានប្រឌិតផុសតាំងហើយបានរកសាក្សីជាច្រើនដើម្បីបញ្ជាក់ថារបស់យ៉ាងនោះជាកម្មសិទ្ធិរបស់គាត់នោះគឺស្ថិតនៅក្នុងស្ថិតនៅក្នុងការធ្វើសាក្សីដែលមិនពិតគ្រោះថ្នាក់នៃពាក្យសម្ដីស្ថិតក្នុងចំណោមគ្រោះថ្នាក់នៃពាក្យសម្ដីដែរនោះគឺការនិយាយកុហកការនិយាយកុហកបងប្អូនទាំងអស់គ្នាដឹងហើយគឺមនុស្សគ្រប់គ្នានៅក្រៅមេឃលើដីនេះសត្វតែដឹងថាការនិយាយកុហកគឺជារឿងដែលមិនល្អទេការនិយាយកុហកគឺជារឿងដែលមិនល្អនោះទេហើយនៅក្នុងសាសនាអ៊ីស្លាមចាត់ទុកថាការនិយាយកុហកគឺជាបាបកម្មដ៏ធំគឺជាបាបកម្មដ៏ធំហើយអ្នកដែលនិយាយកុហកអ្នកដែលនិយាយកុហកនឹងទទួលបាបកម្មដ៏ធំនឹងទទួលបានប្រកម្មដ៏ធំនៅពីយើងសូមឡងអៃសានបានមានប្រសាសន៍ថាអ៊ីណាល់កាឌីបយ៉ាឌីអ៊ីឡាល់ហ្វូជូរវ៉ាអ៊ីណាល់ហ្វូជូរយ៉ាឌីអ៊ីឡាណាមពិតប្រាកដណាស់ការនិយាយកុហកគឺជាគឺនាំទៅរកអំពើបាបហើយអំពើបាបគឺនាំទៅរកឋាននរកគឺនាំទៅរកឋាននរកសិននៅក្នុងចំណោមពាក្យសម្ដីដែលគ្រោះថ្នាក់ដោយសារអំបាតតែនោះគឺការនិយាយតាមគេការនិយាយតាមគេការនិយាយអាក្រក់ពីអ្នកដតីនៅពីក្រោយខ្នងគេការនិយាយដើមគឺវិកនៅវិញ្ញាណសរសាបានមានប្រសាទវិកគ្រូកាអខរកាប៊ីម៉ាយកក្រោះវិកគ្រូកាអខរកាប៊ីម៉ាយកក្រោះគឺការនិយាយពីក្រោយខ្នងរបស់អ្នកដតីនៅអវ័យដែលគេមិនពេញចិត្តឲ្យយើងនិយាយនៅអវ័យដែលគេមិនពេញចិត្តអាយើងនិយាយគ្រប់ពាក្យសម្ដីដែលគេមិនពេញចិត្តហើយយើងនិយាយទាំងអស់សូម្បីតែនិយាយអំពីលក្ខណៈសម្បត្តិរបស់គេដូចគាត់នេះតឿគាត់នេះអាក្រក់ស្អីហ្នឹងក៏ស្ថិតក្នុងចំណោមការនិយាយដើមគេដែរអស់សុបានអូតាបើមានបន្ទូលថាបើមានបន្ទូលនៅក្នុងសរអល់ហ៊ូជរ៉តដែលនៅក្នុងនោះមានសេចក្ដីថាវ៉ាឡាយកតាបាក់ដូគុំបាក់បហើយចូលពួកអ្នកកុំនិយាយដើមគ្នាទៅវិញទៅមកក្នុងចំណោមគ្រោះថ្នាក់នេះដែរគឺការនិយាយចាក់ចុចគេការនិយាយចាក់ចុចគេការនាំពាក្យពីម្នាក់ទៅម្នាក់ក្នុងន័យឲ្យគេឆ្លុះប្រកែកគ្នាក្នុងន័យឲ្យគេយល់ច្រឡំនឹងគ្នាអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាវ៉ៃលុលលីគុលលីហូម៉ាហ្សាតលូម៉ាហ្សាវិញ្ញាណរាយហើយសម្រាប់អ្នកដែលនិយាយឬក៏ប្រើពាក្យមើលងាយដល់អ្នកដតីថ្មេះតេះដៀលដល់អ្នកដតីប្រមាថដល់អ្នកដតីឃើញទេបន្តោសបង្អាក់ដល់អ្នកដតីអញ្ចឹងនេះគឺជាបាបកម្មមួយដ៏ធំផងដែរក្នុងចំណោមគ្រោះថ្នាក់នៃអណ្ដាតនោះដែរគឺការនិយាយនៅពាក្យពេចដែលមិនល្អការនិយាយនៅពាក្យសម្ដីដែលមិនពិរោះការជេរប្រមាថអ្នកដតីការដាក់បណ្ដាសាដល់អ្នកដតីណាប៊ីយើងសូឡឡោះអាឡៃហ៊ីម៉ាសាឡាំបានមានប្រសាសន៍ថាស៊ីបាបុលមូស្លីមីហ្វូសូកុនស៊ីបាបុលមូស្លីមីហ្វូសូកុនមានន័យថាការជេរដល់មូស្លីមដតីគឺជាអំពើបាបគឺជាបាបកម្មគឺជាបាបកម្មនៅក្នុងហាឌីសមួយទៀតណាប៊ីយើងសូឡឡោះអាឡៃហ៊ីម៉ាសាឡាំបានមានប្រសាសន៍ថាវឡនុលមុអ្មីនីកកតលីហីវឡនុលមុអ្មីនីកកតលីហីមានន័យថាហើយការដាក់បណ្ដាសាដល់អ្នកមានអ៊ីម៉ាន
ដូចជាការសម្លាប់គាត់យ៉ាងដូចនោះដែរអញ្ចឹងបាបកម្មរបស់វាធំណាស់ដូចជាយើងបានសម្លាប់ជីវិតមនុស្សអញ្ចឹងការដាក់បណ្ដាសាដល់អ្នកដតីស្ថិតក្នុងចំណោមគ្រោះថ្នាក់នៃអន្តរដែរនោះគឺការនិយាយនៅកិច្ចការដែលឥតប្រយោជន៍ការនិយាយនៅកិច្ចការដែលឥតប្រយោជន៍មនុស្សជាច្រើនគាត់ចេះតែពីនិយាយតែប្រេះតែប្រាស់ច្រើនអញ្ចឹងក៏គួរតែប្រុងប្រយ័ត្នដែរគួរតែប្រុងប្រយ័ត្នដែរណាពីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនហុសនីអ៊ីស្លាមិលម៉ារីតរកូហ៊ូម៉ាឡាយ៉ានីហ៊ីមានន័យថាអ៊ីស្លាមដែលល្អបានស្ថិតក្នុងកិច្ចការដែលនាំឲ្យអ៊ីស្លាមរបស់បុគ្គលម្នាក់ល្អបានថាខ្លាយទៅជាអ្នកដែលកាន់សាសនាអ៊ីស្លាមដែលល្អជាបុគ្គលដែលល្អគឺការបោះបង់ចោលនៅអវ័យដែលអត់ប្រយោជន៍ការបោះបង់ចោលនៅអវ័យដែលអត់ប្រយោជន៍អញ្ចឹងគាត់បោះបង់ចោលនៅអវ័យដែលអត់មានប្រយោជន៍សម្រាប់គាត់នៅក្នុងទុនយ៉ានេះហើយនឹងអវ័យដែលអត់មានប្រយោជន៍សម្រាប់គាត់នៅក្នុងថ្ងៃអាខិរ័តនោះគាត់នឹងខ្លាចទៅជាបុគ្គលម្នាក់ដែលល្អនៅខ្លាចទៅជាបុគ្គលម្នាក់ដែលល្អគឺទៅវិញប្រសិនបើគាត់មិនបោះបង់ទេគាត់នៅតែប្រព្រឹត្តដដែលតែគាត់នឹងមិនខ្លាចជាបុគ្គលមូស្លីមម្នាក់ដែលល្អទេស្ថិតក្នុងចំណោមគ្រោះថ្នាក់នៃអណ្ដាតដែរនោះគឺការនិយាយលេងសើចជ្រុលហួសហេតុការនិយាយលេងសើចជ្រុលហួសហេតុច្បាប់នៃសាសនាអ៊ីស្លាមបានអនុញ្ញាតឲ្យនិយាយលេងសើចប៉ុន្តែត្រូវមានព្រំដែនកំណត់ត្រូវមានព្រំដែនកំណត់ពីព្រោះនៅពីយើងសម្រាប់បោះបានយីវ៉ាសាមលោកក៏ធ្លាប់បាននិយាយលេងសើចដែរប៉ុន្តែមិនមែននិយាយលេងសើចជ្រុលហួសហេតុនោះទេមិនបាននិយាយលេងសើចជ្រុលហួសហេតុនោះទេជាពិសេសការនិយាយលេងសើចខ្លះធ្វើឲ្យអ្នកដតីប៉ះពាល់ដល់សតិអារម្មណ៍របស់គាត់ធ្វើឲ្យអ្នកដតីមានអារម្មណ៍មិនល្អធ្វើឲ្យអ្នកដតីគាត់មានការខ្មាស់អៀនគាត់មានការទើសទាល់ឃើញទេនេះគឺជាការលេងសើចមួយដែលមិនល្អនោះទេជាចុងក្រោយខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយនឹងរំលឹកដល់បងប្អូនទាំងអស់គ្នាត្រូវការពីអំណាចរបស់យើងទាំងអស់គ្នាត្រូវការពីអំណាចរបស់យើងទាំងអស់គ្នាដើម្បីឲ្យយើងបានសុខសប្បាយទាំងនៅក្នុងលោកីយ៍នេះនិងនៅក្នុងថ្ងៃអាខិរ័តអញ្ចឹងនៅពេលដែលយើងថែរក្សាអំណាចរបស់យើងបានយើងនឹងទទួលបានការតបស្នងដ៏ប្រសើរគឺឋានសួគ៌របស់អល់ឡោះស៊ូបហានាហូវ៉ាតាអាឡានៅថ្ងៃកិយាម៉ាត់ដោយតែនាប៊ីយើងសូមអល់ឡោះហូអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាមិនយត់មិនលីមកបីណលះយាយហ៊ីវ៉ាមកបីណហ្វខិដៃហ៊ីអត់មិនលហុលចាន់ណាស់មានន័យថានោណាហើដែលធានាដែលថែរក្សាបាននៅអវ័យដែលនៅចន្លោះរវាងស្គៀមទាំងពីរនេះបានន័យថារក្សាអំដាក់របស់គេបានហើយនឹងអវ័យដែលនៅចន្លោះរវាងផ្លូវរបស់ផ្លូវរបស់គេទាំងពីរបានន័យថាថែរក្សាគេខ្មាស់មិនប្រព្រឹត្តនៅប្រការដែលគេហាមឃាត់ដូចជាស៊ីណាអីជាដើមអញ្ចឹងនៅពីយើងសល់សាមក៏គាត់បានថាគាត់នឹងធានាឋានសួគ៌ដល់គេគាត់នឹងធានាឋានសួគ៌ដល់គេអញ្ចឹងជាចង់បញ្ចប់សូមយកអំពីអល់ឡោះស៊ូបហានាហូវ៉ាតាឡាសូមយកអល់ឡោះស៊ូបហានាហូវ៉ាតាឡាទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងទាំងអស់គ្នាហើយនឹងតបស្នងដល់យើងវិញនៅឋានសួគ៌នៅថ្ងៃកិយាម៉ាត់ទាំងអស់គ្នាអាមីនអាមីនយ៉ារ៉ាប់បលអាឡាមីនវ៉ាអាខីរូដាអ៊ូអានាអានិលហាំឌូលីឡាហ៊ីរ៉ាប់បលអាឡាមីនវ៉ាសលឡឡោះអាឡានាប៊ីយីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ាអ៊ីន